បើឃើញនៅក្រុមការនឹងអីអត់? លុយលុយ ហ្នឹងហើយលុយផឹកមួយកែវដាច់100មួយកែវដាច់100អញ្ចឹងបើផឹកទៅចេចេឲ្យលុយថែមទៀតឲ្យធ្វើចេចេសប្បាយចិត្ត នេះអាកែវដំបូងនេះណា អូយថ្លៃធនាគារមួយខែ ហើយអាកែវទី2នោះ អូយដាក់ពោកូនមួយខែនោះ អាសល់ទាំងប៉ុន្មាននោះ អូយជីវភាពយើងហ៎កូនណា ខ្ញុំអើយវាសនាខ្ញុំអើយ សុំអ្វីម្លេះរំលីខិតកំណត់នេះឲ្យខ្ញុំវេទនា អាយកលុយធីបនេះណាណា ច្រើនមកចេះ អឺពីរនាក់ហ្នឹងមេការណាមិនដឹងទេ តែមេការនេះគ្មានបាត់លុយកូនចៅមកកាក់មួយសេនទេមើលទៅ បើឃើញនៅក្រុមការនឹងអីអត់? លុយលុយ ហ្នឹងហើយលុយផឹកមួយកែវដាច់100មួយកែវដាច់100អញ្ចឹងបើផឹកទៅចេចេឲ្យលុយថែមទៀតឲ្យធ្វើចេចេសប្បាយចិត្ត បាទចេះបាទ សួស្តីចែ មិនដែរកូនខ្ញុំបដាចែមិនដែរ? មានអីល្អតា ឲ្យតែធ្វើតាមស្ដាប់ខ្ញុំហើយផឹកដាច់ផឹកដាច់ណាគឺសប្បាយចិត្តអី អញ្ចឹងចែឃើញកូនលុយលុយលើគោកយីទៅរួចមិនកូនឯងមើលនេះណែមកកែវនេះនេះអាកែវដំបូងនេះណា អូយថ្លៃធនាគារមួយខែ ហើយអាកែវទី2នោះ អូយដាក់ពោកូនមួយខែនោះ អាសល់ទាំងប៉ុន្មាននោះ អូយជីវភាពយើងហ៎កូនណាអឺអើអឺតែកូនដាច់ខ្លាំងណាស់កូនខ្ញុំចា អ្នកណាក៏ទៅសើដែរជជែតែឃើញហ៎ ដាច់ដាច់ទៅ លើកដាក់លើកដាក់កូនរួប្រឹងកូនណែលុយលើគោកណាកូនណា មិនងាយទេ មានចែចែណាល្អល្អអញ្ចឹងកូនមិនងាយទេណាកូនអាមជួបមួយលុយរត់ខ្វាត់ខ្វាត់កូនអឺដាក់កូនអឺឃើញទេ200បាត់កូនណាអឺរងដាក់កូនអឺកុំធ្វើមកទាំងកូនវិញមកអឺ អូយម៉ាក់បាក់លេហ្នឹងម៉ាក់ អត់ទេដាក់ទៅកូនបាក់អីកុំនិយាយឲ្យចេះចេះលឺឃើញទេកូនហួរឃើញទេកូនរងណែកូនរងបាន300បាត់កូនហួរអឺ300ដែរតាកូនទៅហួរទៀតមកកែវទៀតកូនហួរមកកែវទៀតកូន ខាងនេះហ្មងណា ទៅចេះអើយ អើចាអាហ្នឹងខ្ញុំជួយកូនខ្ញុំបានទេអូយអរគុណចិត្តចាអើយចាខ្ញុំដាច់ចឹងណាអានេះខ្ញុំយកណាចាអរគុណ អូយមិនបាច់អរគុណស្អីទេលុយមានច្រើនទៀតឲ្យតែកូនកូនធ្វើឲ្យខ្ញុំសប្បាយចិត្តណាអឺឥឡូវនេះខ្ញុំទៅណា ចាចាអរគុណចា អូមេកាឯងបដាកូនចៅបានល្អ អូទុន ធ្វើ ទី ប្រាប់តាមភៀវទាំងអស់ហ្មង ចា និយាយទៅធ្វើខ្ញុំសប្បាយចិត្តថ្ងៃក្រោយខ្ញុំមកទៀតព្រោះអីខ្ញុំចូលចិត្តចាយលុយកន្លែងណាដែលសប្បាយសប្បាយ ចឹងហ៎ចាអរគុណច្រើនចាថ្ងៃក្រោយ នេះលុយតិចតួចសម្រាប់មេកា អូយតិចតួច500អរគុណណាស់ចាណាចាសុខសប្បាយតាមផ្លូវអរគុណចាអូនចាំអស់ហើយកូនរងកូនហួសន្សក់អូព្រៃថាសន្សក់ឯនេះសុំច្បាប់ងាប់ហើយលុយធីបឡើងទៅបាយប៉ុណ្ណាកូនណាបងម៉ែទុកឲ្យអូយជ្រុលថាគ្រប់គ្រងកូនហើយណាធ្វើជាម៉ែហើយណាមានជូនទៅផ្ទះហ៎អូនណាយនៅលុយមកកូនរងមកម៉ែជូនទៅផ្ទះកូនអូយកូនឲ្យកូនអូយកូនឲ្យកូនអូយធ្វើមិនអើយកូនអើយឡើងមកអូយម៉ែអើយអូជូនតដល់ផ្ទះហ៎ដេកស្រួលកូនអញតាសន្តិសុខនោះមកសុំច្បាប់អីឥឡូវហ្នឹងទៀតអឺទៅហ៎អានេះមុខរបរចាស់ ខ្ញុំអើយវាសនាខ្ញុំអើយសុំអ្វីម្លេះរំលីខិតកំណត់នេះឲ្យខ្ញុំវេទនាស្ទើរ អូយមីអូនអើប្រពន្ធកូនរងអេមកយកប្តីណា អូចែ អឺចាយហ្នឹងណា ហើយចែមិនបានដប់ប្តីខ្ញុំមកផ្ទះវិញចែ ដប់មកផ្ទះរបស់គ្នាច្វងនេះទទួលភ្ញៀវភ្ញៀវឲ្យលើកដាច់លើកដាច់ណា ចា ដើម្បីលុយធីបឥឡូវគ្នាច្វងហ្នឹងមិនជូនគ្នាមកផ្ទះ អូចែលេងបានសលមកជូនមកដល់ផ្ទះចឹងហ្មងចែ អឺជូនមកដល់ផ្ទះធ្វើម៉េចបើគ្នាច្វងហើយមកមិនរួចណា ចា យើងជាណាជាមេការណាប្រៀបដូចជាម្ដាយគ្នាហៅម្ដាយឯងមិនមានចិត្តជូនគ្នាមកផ្ទះឲ្យទុកឲ្យគ្នានៅដេកនៅហ្នឹងអី ចា ណាឥឡូវណាយកលុយធីបនេះណា ណា ច្រើនមកចែ អឺពីរនាក់ហ្នឹងមេការណាមិនដឹងទេតែមេការនេះគ្មានបាត់លុយកូនចៅមកកាក់មួយសេនទេមើលទៅ ច្រើនហើយចែ អឺឥឡូវចែប្រញាប់ទៅវិញហើយព្រោះអីវាឈឺចង្កេះឈឺឆ្អឹងឈឺឆ្អែងជីមកវិញច្រកនោះ អូហ្នឹងហើយចែបើកសិនល្មមអីអញ្ចឹងតែអាលុកអាលាក់នោះមកផ្ទះខ្ញុំសុទ្ធតែកុហកធំធំទៀតចែគឺចកេះហ្នឹង ឈឺចង្កេះហ្នឹងប្រឹងកាច់ប្រឹងមូលនោះ អូធ្វើម៉េចហ្មងចែខ្ញុំទុំតែកំងក្អៀក KQ ប្រទេសក្រហមនេះ អញ្ចឹងហ៎ បិទទៅស្រួលហ្មងចែចែសាកប្រើទៅចែនេះ តែហ្នឹងបិទបានតែខ្នងឯងឃើញបង្ហាញតែខ្នងអញ្ចឹង នេះចែទាំងស្មាទាំងខ្នងទាំងចកេះទាំងកែងដៃជង្គង់បាតជើងអីបានទាំងអស់ គេមានមកសពរបស់គេ ចា អឺ អូប្រើណាចែឥឡូវចេះហ្មងហើយខ្ញុំអរគុណចែណាដែលបានជូនប្តីខ្ញុំមកផ្ទះឥឡូវទឹកចិត្តខ្ញុំជូនចែមកប្រអប់ចែណា អូឲ្យចែហ៎ ចាពួកខ្ញុំអាសាទិញឲ្យប្តីបិទតើ មីអូននេះបកាយទិញរបស់ល្អល្អឲ្យប្តីឲ្យចែអញ្ចឹងចែអរគុណណាស់ណា ចាចា ឥឡូវលើកគ្រាប្តីហ៎តោះរងរងអាកូនកូនភ្ញាក់តោះមកវិញភ្ញាក់ហើយ មកបងហើយដើររួយទៅនេះហ៎ទៅរួចអត់ដល់ផ្ទះយើងហើយម៉ែនេះខំដុកមកនេះ តោះឥឡូវដល់ផ្ទះហើយកូនតោះឥឡូវចាយទៅម៉ែទៅផ្ទះណាប្រញាប់ដឹកហួរទៅផ្ទះមកតង់ទៀតណាកូន ម៉ែលេងដឹកដឹកកូនមកហ្មងម៉ែហ៎ អឺនិយាយមិនដឹកកូនបានអីកូនមកខ្លួនឯងកើតមើលត្រេះត្រូវគ្រាម អូអរគុណអើ អឺមិនអីទេកូនមិនអីទេ ម៉ែទឹកចិត្តល្អម៉ែលុយម៉ែលុយ លុយទុកឲ្យប្រពន្ធហើយ លុយនេះ ឲ្យទុកឲ្យហួរផងហួរងារការទេ ហ្នឹងហើយអរគុណម៉ែហ្នឹងបាទ អឺអឺកូនអើយកូនហើយកូនអើមើលគ្នាទៅម៉ែទៅមួយជើងទៀតហ៎អើយកូនហួរឲ្យបាក់ដៃបាក់ជើងហ៎ចាំទ្រាំតិចកូនដល់ផ្ទះឥឡូវហ៎ធ្វើម៉េចជីវិតលមកនេះវាខាត់ជិះយូរទៅវារៀងចង់នេះហ่ะអាំងហើយហ่ะ មិនដែរយាយនៅពេលដែលយាយបិទជាមួយនឹងគេប្រទេស KQ ហើយយាយមានអារម្មណ៍មិនដែរយាយ មានអារម្មណ៍មើលធូរបានក្តៅហើយសម្រានលក់ ចាអញ្ចឹងយាយចុកគ្រួឡៃណាទៀតអត់ នៅកពួនជើងហ្នឹងតិចតិចទៀតហើយបានបិទទៅវាស្រួលបានសម្រានលក់ស្រួល យើងសម្រាប់ពុកម៉ែបងប្អូនដែលមានអាការៈឈឺថ្លោះរយមិនថាចុកដៃចុកជើងចុកស្មាចុកខ្នងចុកចង្កេះទេពុកម៉ែបងប្អូនជាពិសេសលោកតាលោកយាយប្រើប្រាស់ជាមួយនឹងក្អៀកក្តៅ KQ ទៅគឺជួយបានច្រើនខ្លាំងមែនទែនតែម្ដងមិនថាឈឺសន្លាក់ដៃសន្លាក់ជើងឈឺក្បាលវើមុខដាស់សាយដោយលោកយាយចឹងណាគាត់ចុកក្បាលជង្គង់គឺបិទតាមមួយយប់គឺគាត់បានធូរច្រើនខ្លាំងមែនទែនតែម្ដងចឹងបើបងប្អូនជាពិសេសលោកតាលោកយាយចង់ជាកុំភ្លេចប្រើប្រាស់ជាមួយនឹងក្អៀកក្តៅ KQ ទាំងអស់គ្នា។